បើគេដួយសុវាយចិត្តដែរអើយតែគិតថាស៊ីឡុងអាយនឹងដួយបើស្នេហ៍ប៉ះគ្នាស៊ីឡុងដួយគាត់នឹងដួយគាត់ចិត្តដែរចង់វាយចាស់តែវ៉ាន់ដែរយ៉ាបងប្អូនតែងតែចង់ឃើញកីឡាករថ្មីវ័យក្មេងត្រូវបានផ្ដល់ឱកាសឲ្យលេងក្នុងកម្មវិធីធំបាទលើកនេះផលិតគុណខ្មែរដោយបងប្អូនបានស្គាល់បាទសិនជាបងប្អូនអ្នកតាមដានបណ្ដាលគុណខ្មែរបាទផលិតគុណខ្មែរជាកីឡាករដែលល្អដៃបាទរឹងហើយក៏ចិត្តប្រយុទ្ធបាទធំមែនទែនលើកនេះមានឱកាសលេងក្នុងកម្មវិធី Gansberg បាទប្រកួតលក្ខណៈម៉ារ៉ាតុងហើយក្នុងនោះក៏មានផលសិឡុងម្នាក់ដែរជាមួយនឹងកីឡាករបរទេសផ្សេងទៀតមានអ៊ុយក្រែននិងបារាំងមិនដឹងថាយ៉ាងណាទេប៉ុន្តែបាទសម្រាប់ផលិតបាទចិត្តជាអ្នកប្រយុទ្ធក៏ថាប៉ះម្ចាស់ខ្សែវត្តក៏បានបាទប៉ះអាស៊ីឡុងក៏បានសម្រាប់ការជួបជាមួយស៊ីឡុងគឺបាទមានឈ្នះមានចាញ់អញ្ចឹងបាទសង្ឃឹមថាលើកនេះបាទផលិតអាចនឹងធ្វើបានល្អតាក់ទាញចិត្តប្រិមិត្តដែលកំពុងទស្សនាបងប្អូនតែងតែគិតថាចង់ឲ្យកីឡាករវ័យក្មេងលេងក្នុងកម្មវិធីធំប៉ុន្តែភាកច្រើននិយាយតែមាត់ហេតុអីបានទីខ្ញុំនិយាយបែបនេះមានន័យថាពេលដែលដាក់កីឡាករវ័យក្មេងឲ្យប្រកួតគឺបងប្អូនមិនទស្សនាទេឧទាហរណ៍ថាបាទដាក់ធីនធីរ៉ាទស្សនា 100k គូផានិតនេះអាចយ៉ាងច្រើនបំផុតគឺ 10k អស់ហើយអញ្ចឹងវាតាក់ទងនឹងការទស្សនាបើសិនជាបងប្អូនមិនរើសអើងកីឡាករវ័យក្មេងខ្ញុំជឿជាក់ថាកីឡាករវ័យក្មេងនឹងមានឱកាសប្រកួតកាន់តែច្រើនបងប្អូនអាចនឹងរើសយកកីឡាករខ្លាំងក្មេងៗទៅប្រកួតនៅបរទេសច្រើនអញ្ចឹងមានថាយើងមានធនធានច្រើនពេលដែលយើងផ្ដល់ឱកាសឲ្យកីឡាករវ័យក្មេងប៉ុន្តែការផ្ដល់ឱកាសគឺអាស្រ័យទៅលើអ្នកមើលចាំមើលថាកីឡាករវ័យក្មេងផានិតបាទហើយនឹងផលសិឡុងតើគាត់អាចធ្វើបានល្អប៉ុណាអ្នកណាអាចនឹងបាទក៏សោពៀនម៉ារ៉ាតុងនេះបានប៉ុន្តែត្រូវឆ្លងកាត់កីឡាករបរទេសដែលសុទ្ធតែជាម្ចាស់ខ្សែវ៉ាត់ផងដែរសិឡុងនិងផានិតតាមចាំគឺមិនដាល់មានខ្សែវ៉ាត់ទេហើយបាទសម្រាប់ផានិតគុណខ្មែរវិញតែងតែរងភាពជួចចត់បាទអាចថាឡើងវគ្គផ្ដាច់ព្រាត់ដែរប៉ុន្តែមិនបានពៀនមិនបានអីបាទអញ្ចឹងចាំមើលទាំងអស់គ្នាបងប្អូនមានតែពាក្យលើកទឹកចិត្តកីឡាករយើងតែប៉ុណ្ណោះហើយសម្រាប់ថ្ងៃទី8ខែ8ម៉ោង8នៅឯទឹកដីខេត្តសំរាបបាទក៏មានកីឡាករធីនធីរ៉ាបាទប្រកួតជាគូឯកហើយមានច័ន្ទរតនាបាទគូរងមានសាន់គុណខ្មែរមានឡុងអាឆើតហើយនឹងគូម៉ារ៉ាតុងនេះបាទគូម៉ារ៉ាតុងគឺបាទវាយប្រហែលជាចាប់ឆ្នោតមិនឲ្យប៉ះខ្មែរគេទេដំបងបាទអញ្ចឹងអាចចាំមើលថាលក្ខណៈនៃការចាប់ឆ្នោតបែបណាសម្រាប់ផលិតក៏មិនទាន់ដឹងដែរប៉ុន្តែគាត់ថាប្រហែលជាចាប់វាយតែម្ដងបាទអញ្ចឹងចាំមើលថាលក្ខណៈមិនប៉ះតែខ្ញុំគាត់ថាគឺអាចនឹងប៉ះបរទេសបាទមិនប៉ះខ្មែរទេបាទអញ្ចឹងរងចាំទស្សនាដល់គ្នាហើយបាទសូមកម្លាំងចិត្តជូនដល់ផលិតគុណខ្មែរទាំងអស់គ្នាបាទខ្ញុំសួរអាមិញឃើញលមោក្កើមិនដែរឥឡូវអត់អីឥឡូវអីអឺដូចសារអីសារលមោក្កើអញ្ចឹងអត់ទេហ្មងយើងសមកគីឡូអស់ពេកអញ្ចឹងដីលមូលយកដីលមូលតែមកដល់ថ្មនេះបានញ៉ាំបាយនៅឬក៏អត់ញ៉ាំទេអត់ញ៉ាំទេបងតោះស្អែកក្រេបទឹកតិចអីក្រេបទឹកទៀតអត់ខ្លាញ់ឡើងគីឡូហ៎បាទអាផលិតធ្វើច្រើនគីឡូហើយធ្វើច្រើនដែរធ្វើច្រើនដែរបាទងាកទៅសប្តាហ៍នេះនឹងមានឈ្មោះប្រកួតម៉ារ៉ាតុងហ្នឹងកម្មវិធីធំមួយនៅឯទឹកដីខេត្តសំរាបសម្រាប់ផលិតដែរលេងកម្មវិធីធំកន្លងមកអត់ដែរបងលើកទី1ហើយក៏ធំនេះយ៉ាងធំសម្រាប់ខ្ញុំដែរម៉ារ៉ាតុងបាទហើយដឹងថាទឹកប្រាក់រង្វាន់នៅខាង Gansberg ដាក់ហ្នឹងម៉ានេះខ្ញុំមិនទាន់ដឹងច្បាស់ដែរបងអីសមាជិកកីឡាករ3រូបផ្សេងទៀតខាងណាតើ3អ្នកផ្សេងទៀតមានផលសិឡុងដូចជា
រុស្ស៊ីបារាំងរុស្ស៊ីបារាំងអញ្ចឹងមានថាបតីទីខ្មែរ2បាទហើយជុំដបងអត់តន់ប៉ះខ្មែរទេចាប់ឆ្នោតប៉ះបតីទីឃើញផូស្ទ័រគេផងថាឡើងទៅចាប់ឆ្នោតហ្មងហើយជាប៉ះអ្នកណាវៃអានឹងមើលទៅបាទមកចាប់ប៉ះខ្មែរប៉ះខ្មែរវៃខ្មែរបាទតែអូទេរបស់សិនជាប៉ះស៊ីឡុងយ៉ាងណាដែរមើលទៅអូបើប៉ះស៊ីឡុងក៏ប្រហែលដែរបងប្រហែលហើយឥឡូវគាត់ល្អហើយចុះយើងអត់ល្អតែល្អហ្នឹងដាក់ខ្លួនមកអាមរយៈក្រោយគាត់ថាខ្លួនឯងនេះអភិវឌ្ឍខ្លួនបានល្អអាប៉ុណ្ណាដែរអឺមរយៈក្រោយនេះគឺកំឡុងសុខល្អបងដោយសារតែយើងអត់ស្ូវឈឺអត់ស្ូវឈឺអត់ស្ូវឈឺបាទតែយើងស្ទើរតែសុខតែក្បាច់អត់អីណាអត់អីខ្ញុំចាបើគេដួយសុខចិត្តដែរអើយតែគាត់ថាស៊ីឡុងអាយនឹងដួយបើស្នេហ៍ប៉ះគ្នាស៊ីឡុងដួយគាត់នឹងដួយគាត់ចិត្តដែរជឿដែរបាទជឿចឹងតែគាត់ដួយជឿដួយហ៎តែណាអាសុំប៉ះគ្នាផ្ដាច់ព្រាត់ឯងល្អមើលតិចតែបើទេពីពីរូបផ្សេងទៀតអាស្គាល់ឯងស្គាល់ថាអាស្គាល់ហ្នឹងបងតែឃើញគាត់ខ្សែក្បាត់ពីរដែរហើយសាច់យ៉ាងដាំងដែរអើយើយហើយយើងអត់ដែរមានខ្សែក្បាត់ហ្នឹងទៅប៉ះគេខ្សែក្បាត់ពីរមកចឹងអត់អីហ្មងធម្មតាធម្មតាមានតែចង់វាយខ្សែក្បាត់ដែរចាអឺមកឈ្នះអ្នកខ្លាំងអាទើបយើងល្បីត្រូវឯងហើយរងថ្ងៃវាយគីឡូម៉ាន54បាទអញ្ចឹងមិនថាគីឡូតូចហើយអ្នកដែលថាចំនួនក្រោយមិនសូវមានឱកាសលេងក្នុងកម្មវិធីធំអញ្ចឹងណាហើយក៏មាន fan តែងតែនិយាយថាអឺសូមផ្ដល់ឱកាសឲ្យកីឡាករអវ័យក្មេងចំនួនក្រោយប៉ុន្តែនៅពេលដែលមានកីឡាករអវ័យក្មេងចំនួនក្រោយហាក់ដូចជាមិនសូវមានការគ្រប់គ្រងអឺសម្រាប់ផលិតយល់បែបណាដែរសម្រាប់ការយកផលិតទៅលេងក្នុងកម្មវិធីធំបែបហ្នឹងចឹងបាទអានេះចិត្តខ្ញុំហ្មងបងគឺអត់ដែរគិតថាបានលេងកម្មវិធីធំធំអញ្ចឹងណាបងបាទនេះដោយសារតែតានីទូទៅខនក៏តែងតែផ្ដល់ឱកាសខ្ញុំរហូតបងបាទនិយាយជាទឹកចិត្តរបស់យើងមួយដែរខំប្រឹងប្រែងហាត់ហើយប្រកួតហើយគាត់ថាមកប្រកួតនេះវាយបែបណាដើម្បីតាក់ទាញខាង Gangster ក៏ដូចជា Fan ឲ្យមកគ្រប់គ្រងកឡាកឡូតូចតូចដូចយើងនេះបាទខ្ញុំក្បាច់ខ្ញុំមានតាមម៉ាត់ហ្នឹងចូលបដោវាយហ្មង3ទឹកដាក់ទឹកយើងវាយតាមផ្សេងផ្សេងនិយាយទៅគឺវាយយ៉ាងណាឲ្យល្អមើលណាគាត់ណាបាទវាយល្អមើលអូខេតែអត់មានបំណងថាចង់ប៉ះកីឡាកររូមណាក្នុង3អ្នកហ្នឹងឯងចាប់ឆ្នោតមានគេថាចង់ប៉ះអ្នកណាទេប៉ះអ្នកណាក៏វាយដែរហ្នឹងអត់ទេបងប៉ះអ្នកណាវាយអាហ្នឹងហ្មងតែសំខាន់ចង់ប៉ះទាំងអស់ឡើងដល់វាដាច់ប្រហែលសំខាន់អាចឡើងដល់ប្រដាច់ប្រត់អត់ចាំមើលហ្នឹងបងអត់ហ៊ានໃຜទុកមុនមួយគេល្អល្អដែរអឺក្រៅពីលេងក្នុងកម្មវិធីធំហើយទៅទឹកដីសិមរៀបសម្រាប់ផលិតដែរទៅលេងក្នុងកម្មវិធីធំសិមរៀបហ្នឹងអត់ដែរហ្មងលើកទី1លើកអត់ដែរតលេងស៊ីមអត់ដែរសបាយស៊ីមរៀបប្រកួត3ដងទាំងលើកហ្នឹងហ៎បងតែកម្មវិធីធំលើកទី1កម្មវិធីធំលើកទី1បាទអឺមួយទៀតខាងនៅស៊ីមរៀបគេថាមានបរទេសមានអីច្រើនណាស់ដែលតលេងហ្នឹងអញ្ចឹងគាត់ថាការប្រកួតមួយហ្នឹងជាកម្មវិធីធំហើយក៏មានកីឡាករបរទេសចូលរួមច្រើនអាចនឹងមានទេសនិកជនដែរជាបរទេសដែរសម្រាប់ផលិតមានអារម្មណ៍ថាសបាយចិត្តនៅពេលដែលមានការប្រកួតដែលមានអាចនឹងមានបរទេសចូលរួមច្រើនបែបហ្នឹងបាទសបាយចិត្តបងតែបានទៅប្រកួតតាមខេត្តហើយទឹកដីសៀមរាបគឺសបោលដល់ឲ្យជនបរទេសឲ្យគេបានស្គាល់គុណខ្មែរដែរបងថាធំយ៉ាងអាចថាមួយរយៈចុងក្រោយឃើញថាអាការចេញទៅផ្សព្វផ្សាយគុណខ្មែរនៅឯក្រៅប្រទេសមកដូចជប៉ុនអូស្ត្រាលីបារាំងអីមានច្រើនសម្រាប់ផលិតដែរមានអារម្មណ៍ថាគាត់ថាចង់ទៅលេងនៅក្រៅប្រទេសដូចគេទេចង់ដែរបងតែវាសមត្ថភាពយើងអត់ទាន់មានដូចគេបងបាទសម្រាប់គីឡូផលិតគាត់ថាណាគេដែរអណត្តាតាក់ប្របាក់នឹងឡើងទៅលើបន្តទៀតគឺថា54ទាំងអស់មែនមក
ខ្ញុំមិញហុងបាក់វ័យបាក់វ័យគាត់ហើយថាដៃគូតែវ័យតូចតូចហ្នឹងគាត់តែដៃគូចាស់ណាស់បាទសុតស្វាញតែអត់ដៃឆ្នាំគាត់ទេចាញ់គាត់ពីរដងចាញ់គាត់ពីរដងចុះស៊ីឡុងអត់ដៃជួយស៊ីឡុងជួយពីរដងជួយពីរដងដែរចាញ់ម្នាក់ដងអូចាញ់ម្នាក់ដងអញ្ចឹងដែរបើជួយគ្នាផ្លាច់ពត់ហើយថារអ្នកឈ្នះបន្តទៀតតែខ្ញុំដឹងថាជួបអត់ទេជួបអត់ទេសិនជួបមិនខំតែជួបគ្នាសង្ឃឹមតែជួបគ្នាអីអាមកចុងក្រោយមានអីនិយាយទៅកាន់អ្នកគ្រប់គ្រងបាទសម្រាប់ការគុណចុងក្រោយសូមអរគុណពុកម៉ែបងប្អូនដែលគ្រប់គ្រងវិស័យគុណខ្មែរហើយក៏ខ្ញុំផ្លេចចូលរួមទស្សនាការប្រកួតបដាល់គុណខ្មែរនៅខែសៀមរាបនៅថ្ងៃទី8ខែ8ម៉ោង8តទៅបងប្អូនអូសិតតែ8ទាំងអស់អូខេអរដាក់សាប់ខ្ញុំអីអរមាននិយាយអរគុណច្រើនពីពោជោគជ័យទៅជុំបាយមកមកមកកពើតាមដែរមកចិត្តវាយយកលុយធំផលលើមកកពើបានខ្ញុំកលុយច្រើនពេកអាយយកកល8គីឡូស្គតឲ្យជាប់ហ្នឹងតែលុយចឹងចឹងធូរអូជួយរឹងពេកចុះរឹងរឹងញ៉ាំញ៉ាំបាទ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